ឹងរឿងកន្លងបងតែខ្លួនជាស្រីលួចអង្អែលថ្លើមថ្លៃអូននាងនឹកណាឃើញទេអ្នកណាមចេះគឺពិនជាបងច្បាស់ជាមិនមែនទេបងបានលបលួចស្នេហ៍ស្នេហ៍មានម៉ែយូរមកហើយត្រឡាញ់បាញ់មិនកើតកំណើតជើងខុសគ្នាម៉ែក្នុងរឿងស្នេហ៍គ្មានវណ្ណៈសោះឡើយមិនបានតែបងកុំមកបងគៀកើយបងសូមប្រាប់ឲ្យហើយជាដំណឹងចុងក្រោយមកអស់បើអូនមិនព្រមបងនឹងនាំយកទៅឲ្យពួកចោរអីលើលែងតែនឹងស្រណោះកុំអើសិនបងមេត្តាសន្តោកុំអើធ្វើដូច្នោះប្រាប់ប្រណីដូចត្រីពូបើអញ្ចឹងបានសេចក្តីថាអូនព្រមស្រឡាញ់បងហើយចាអូនព្រមហើយបងអើទេនួនឡងបងលើកលែងទូកអើយមុខបងមិនព្រមមិនដហើយឲ្យស្រីអូនឆ្លោះឆ្លួយមានរបត់បានគេបែចឹងបានសេចក្តីថាអូនព្រមឆ្លងបងហើយ